mà bao anh em đo lên đi mà bỏ bỏ ôn pha cầm lót nhóm mọc nhâm bỏ nhâm bỏ ở đây nhà mình bên toàn lên là nhà mắm bao mùi hello mạ nhà đang dương thời đấy là what hello tôi ngày đang dương trong cam thì con chay cua nâng chầm hở chân mặc phá hay mặc ống hay mặc y là nó cũng nhầm bò nhằm bò lấy kiên chẳng hành luôn hoặc bánh hao ấy nó bị gạch nàyเป็ดให้dương bực kiên cho hành lúc mong màn đấy có mong mà tầm đó lúc chăn nó tay nhiều trong cam thì thi môn á dạ ok đang buồn là đang ok ba mà das becek ni. Nhâm bò à? Nhâm bò ta tu ada cek tik cam becek tik. Jadi di maka rahmat Om Namo Tiani Namo Tassa Bhagavata Arahata Samma Sambuddhassa Namo Arahata Samma Sambuddhassa Namo Tassa Bhagavata Arahata Samma Sambuddhassa ไปตามเพียงเพียงเมียอรหังสั
จารณะสัมปันโนสุขเตาอนันตาราปริสัตตยสารติสันทาเตระมโนสานังปันโทเจเวียเตตังอรหันตุกุณาสังปันเพียงเสรสายังมีหิตังจะปันเพียงวิเมหิสังการเรอภิโปเจยีมิสวาคาตาเพียเกียวยาตาธรรมโมสันติเทกาวอากาลิกาวเสกาวเอาพระอายิกาวปัญจตังเวทิกาโปเวหิโยให้เตตังสวาคาตาติกุณาสังยกตังธรรมยังเสรสังยักมียมิตังจัตธรรมยังวิโมเจยีมิโทปฏิปันนาเพียเกียวยตาสาวกสังโฆวิจุปฏิปันนาเพียเกียวยตาเยียยปฏิปันนาเพียเกียวยตาสาวกสังโฆสัมมัยเจปฏิปันนาเพียเกียวยตาอยติยังจันตาเรปาริสโยกีหะเตอันตาปาริสาปังเตเลียเอสัพเทเวตาสาวกสังโฆอาอุไนยาวเกียเทนะหิยาวไอเจลิกานะหิยาวอนันตารังปัญญาเทตังโลกาสาติตังสัพพะเดปันนาติคุณาสังยนตังสังแข็งเสรสังจะสังแข็งอิเมหิสักการเรหิอภิโพเจหิมิวันเตียมิเจตยังสาเปียงสาปะทานในสัพพะดังเตตังสาริรกะเทียโตทังปัญจรูปังสักกะมังสัพเพียเอเจวมาจรตานามาสัมมาหิยังนามาสัมมานารัตนันเตยังยังภิกษันตังวิปลังนาลันทังตังสาโนเพียเวนาโมทันตารายโยจึงบางประการเป็นสองสติมรณะสมาธิตังพันเตวิสังราคันนาทายะเตสาระเนนะสหปัญจไสลานิเยจามะตุเตยังเปเมยังพันเตวิสังราคันนาทายะเตสาระเนนะสหปัญจไสลานิเยจามะตะเตยังเปเมยังพันเตวิสังราคันนาทายะเตสาระเนนะสหปัญจไสลานิเยจามะตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังเกจหามิพุทธังสรณังเกจหามิธัมมังสรณังเกจหามิธัมมังสรณังเกจหามิสังฆังสรณังเกจหามิสังฆังสรณังเกจหามิสังฆังพุทธังสรณังเกจ
สารนังเกจามิยัมปิธรรมังสารนังเกจหามิตุเตยัมปิความยังสารนังเกจามิยัมปิสังเกหังสารนังเกจหามิตุเตยัมปิสังเกหังสารนังเกจามิยัมปิพุทธังสารนังเกจหามิตเตยัมปิพุทธังสารนังเกจามิตยัมปิธัมมังสารนังเกจหามิตยัมปิความยังสารนังเกจามิตยัมปิสังเกหังสารนังเกจหามิตยัมปิสังเกหังสารนังเกจามิสารนังเกหะนังปริปนังปนาติปัตตาเวรมณีสิกขาปัตยังสมาธิยามิปนาติปัตตาเวรมณีสิกขาปัตยังสมาธิยามิเตียนีเวรมณีสิกขาปัตยังสมาธิยามินาคันเนียเตียนีเวรมณีสิกขาปัตยังสมาธิยามิอเมตุมจาจาระเวรมณีสิกขาปัตยังสมาธิยามิกามเมสุเมชาจาระเวรมณีสิกขาปัตยังสมาธิยามิอุสาเวตีเวรมณีสิกขาปัตยังสมาธิยามิอุสาเวตีเวรมณีสิกขาปัตยังสมาธิยามิสุราเมริยมัจจปมาตตานาเวรมณีสิกขาปัตยังสมาธิยามิสุราเมริยมัจจปมาตตานาเวรมณีสิกขาปัตยังสมาธิยามิปัญจสิกขาปัตตินิสาตุกังกัตวะอัปมัตเตนะนิจกลังสมาระเกตัพยังนะคันเตสุกติยันติสลินะโภกสัมปติสลินะนุปุตติยันติตัสมาติลังวิตาเปหะยิพุทเทโยคะอิตาโตสาวปุณโตอามาโตตังมะเมธรรมเมโยคะอิตาโตสาวธัมโมอามาโตตังมะเมสังเทโยคะอิตาโตสาวสังโฆอามาโตตังมะเมนุสเตปเนเคหายสัพพันสัพพิสติยสัพพโตเกสัพพเกสัพพโรเกวิเนตายาปะริตังปรูธังนังกัลังโตมะกะโรนาทั้งหลายสิมรายในเปรียบประเจเจยังนังโกลนามไปอย่างกาเพื่อเทียนวิบัติคือสกายอันตรายอย่างปวงนำไปออยมาสมบัติเป็นสมบัติทุกอย่างนำไปยังตกยังไทยยังร้องจะออกออยวิเนตปัตเตาสมอวัตเนี
สักกะเมจารุปะจารสการตะตะจันตะละกะวิญญาณติเประเตจักยเมจารุวนกะเนวะตัมเกเตภูเมจายันตะเตวิจัลตะนะวิสเมยะกะกันตะปะนิยะตันตันตะสันตะเกยะมณิวรวัจนังนาเดโวเมสนันตุเอมมะสวนะกาลายัมเมตันตะธัมมะสวนะกาลายัมเมตันตะธัมมะสวนะกาลายัมเมตันตะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังเกจามิธัมมังสรณังเกจามิสังฆังสรณังเกจามิทุติยัมปิพุทธังสรณังเกจามิทุติยัมปิธัมมังสรณังเกจามิทุติยัมปิสังฆังสรณังเกจามิตติยัมปิพุทธังสรณังเกจามิตติยัมปิธัมมังสรณังเกจามิตติยัมปิสังฆังสรณังเกจามิตัมพุทธะทเวสัญจเวียตสัญจสหัสเกปัญจสัตตสหัสนินามิวิเชรสหังสัมปันเตปัญจปัญญาสัญจเจตเวสัตตสหัสเกติสสัตตสหัสนินามิวิเชรสหังสัมปันเตนวันตรสเตหันตุจัตตัลไลสสหัสเกวิสติสัตตสหัสนินามิวิเชรสหังเตสังฆัมมัญจสังฆัญจอาเทเรนามิมิหังนมการโนภิเวนะอัตวาสัพเพอุปัฏฐเวอันเนกะอันตรายาเปวินาสันตเสสัตตะพระมนันโลกาจันจะกำเมียจันโมหันนิมันในมวยปังกษัตริย์วันเมียจีเกรงไม่กะละเจียกะจันเมียตะปัสสะเพียพร้อมได้เมเสนาพลันนันลุมสามเสียนได้ธรรมเวทีเตปรมัยเจียประเทียนกรมเมียจันทรเยี่ยมพระนำกายไว้วันเตียรีจิยมันควยจมยันตาเมรังคเนียได้ได้เจเจเยียพระเจ้าเมียเกรนโนอาพระมนังพระเมียยกันจันทรเวียเยก็ใช้รังโรมันตังในครุขันไตกุศลเจโรตเรียไตรประจันสไรตรยตเมียไกรแรงกระเมียเรียนวัฏังสัพพะทินายพระวิธีเยียนทุตเมียไตขันไตยังจันทสรยปัญจเจวันเมียริจิยมังไกจงยันตาเดรังเมียไตไตเจเจเยียพระเจ้าเวียอาพระมนังปัจจเนไตรจันทมไรมนัลลาเกริกาเกจิยราไกลจะเปรเปรสาจะใจไกลจะเปรเปรจะกรรมแต่งมันได้จะกรรมเป็นประกรรมสันในตายพระพิธีสราสัจการพิบาลไม่มาพระเจนสไรยันตมไรอาเชียทวารีจิยมังกวยจงยันตาเมราคุเนียตายในเจเจเยพระสนาลังกีรีพระบังนันเป็นโลกไตรมิประเทศเพื่อปฏิหารจันเจ้าคือลิเมียไม่กำลังกิวเรียมไทยในมนุษย์ในการแก่มาตาจันจะเมียไหลทำให้ใครทำเมียไทยทำมากันไทยเงกระวีในกระพีทัศนาจะจงไงพระกันตากำลังปรีไม่ยอดเจเนียเอจิยมังกวยจงนาเมรักเทียไทยในเจเจเยีย
ยพระเจ้าอังกฤษเมียพระมันนั้นเมียเปลือเพียจะตรุเปียมิจังจะอัมปะเลยเจียสเม็นไว้จะเจอไว้ยันเจอไว้เจียก่อนพระพุทธคนพระตรายก่อนเปรียพุทธการนั้นได้สมัยจะไปได้รำมาเป็นยันเดียนกันมาจะปราศัยเจนแก่จะมาไม่กิสจังเปสเสรีจะยังวังคอยจะเมตตานาราคเนียได้จะเจเยพระศาสนาได้เจงแก่พระมันนั้นเป็นแนวปลายระลึกง่ายได้ปัญญาแจ้งสังจะเกิดเจียในกลางกายประเพณีอาเซียสเลียความกัสตรังแต่เกิดใจโซแสงลงอายไกลและกับหัวโดยตอนตวงบังการบงงเงินนับลำเพื่อเตียนตรอมเปรียตรองกับแจกความและประทีปิปัญญาริจิยังวังคอยจะเมตตานาราเพียงตายใจใจเยียบพระเวียนเรียนตามพระมันนั้นเป็นตรองเยียบเยียมเพียงเมียอันในหายไกลเทียนแค่เรียนจุดดวงเมียชวนคอยเชิญชวนมันก็พนันจะบานเดินเจริญเต็มเต็มตนมันตรงจะได้พิธีเชียนกี่อายุแปดเตระวิเศษธรรมกเลียนเมียอันตรเพียงอันจะใจพระเจสรารีจะยมมังคอยจะเมตตาเมรักเพียงใดใดจะเจเยพระประกเวียชนะเตียหังพระมันนั้นเป็นกอดตังจะหับรันรูปเปียกาสมภาทามาเราเรื่องใดกุปริสัทได้กันนาเสรพีคิเจตเรตมองบังกันครอบและสามผลบรรลัดเบียและวางปราณตรนเนียตวิธีสนเวสสมรามสัมไตรกัสสัมนากิมระเยียมประเทศนาริจิยมังคอยจะเมตตาเนรังเดียไทยใจใจเยียเทพเมียเมียมังเอตาเกิดนั้นนาก็ปัญหาพระไตรเชียโลแสสัตเตียนแสสรมแรงพระตัวไตรเกียรติพระไปความในกำลังก็พุทธเจคำสอนสมสอบทุกไงกำมันก้อยจะมีรังสมัยร้อยจนร้อยมาลำบาลำแห่สันมาประทบพระเนตรกลเมียประกาศสมใสพร้อมนั่งตาทอแสงแสงขึ้นเปลี่ยนสักกำลังเวนต้นเพียงมวลกลางในประเจมังกรเนยนต้นนิมตังแบ่งแบ่งกันในใจเยอะแค่แม่เมียมาสักกันในสสารต่อไปไปแก่ตัวสเปนในอาการแต่งขวดเทียนเพียเวนเนธรรมเพียนเพียเวนเนสังเทียนเพียเวนวิเนสมัยตตกรอนากรยประมังวะเวนากรยสมัยสัตมังเจติกายเจตนากรยปะปะกรอนากรยสมังนากรมันเจติเป็นเจตนากรยได้อานุเพียงในพระพุทธพระตัวพระสังฆิมิจาสมัยในนาตาเทียธรรมโลมาในสิ่งใดวิญญาปะวังใจตกแก่ปะใจเจนะตกแก่พยาปะใจเจนะพยาตกแก่ปะใจเจนะสังฆอันตสะไปปะในนาสัตเวเจ้าพวงในเราให้ในสิ่งใดตกสมให้เจียสัมบันสิ่งใดตกใจใจเราให้ในภัยสมให้เจียสัพพะภัยใจใจเราให้ในสิ่งใดสะสมให้เจียสัพพะสิ่งใดสะใจแต่ไม่ใจจำไม่สัมปตังปุญญสัมปเตียสัพเพเตเวียนโมตังตัสสัมพุทธัมปะติสันนิยสงเทวดาเทวายเจ้าพวงอนโมเทเมียในสัมปเตียเทวายปานลมไปหายเจ้าปนในสัมไปหายแผ่สมัยในสมัยเจ้าพวงเทียนังเจตันตัสสะเทียใสแรงแรขันตัสสะปเตียเพียปเนียเพียตาอันตะเกชันตะเทวตาเกตามนุษย์เทวายจนลมเพีย
ai tiền ai xếp địa chờ mầm kia sa sai cho chia hết rây cả chân qua phía và địa sa sa ca tây tế vật ta trong ai tại mà ai sông anh chế ra tế ven chờ sa pe quân nhiên và la pa ta pai chế ca nên chế yam ca lang arahan ta nên yết tây chế nara cam vật địa mi sa prasa ma sam phật tương lai cọp rang sam nay trọ trăng mây cam lang kiềm phép pai chế cọp phật tương lai cam nghiêng cam lang arahan tương lai cam nghiêng cam lang nhâm sam chang nay ca sa đại đại chia nay cam lang tương lai ngơ khai praka tiệm quân nhân to phật diệm mở lên sắc chân nay văn đi qua thế lo ai văn thoại mi chi yo ai chi yo sẽ chi yam ngang ca lệ apara chitta pa lan ke say se ca lệ api se ke sam la tiam ngang a ke pa sa pa ma te te prasam ma sam pa trang nhang se krai krai ka nay sam ai chụp ra praan chiam ya ai ban ban mai pia chia bo ka prasa bo pa trang re jre chum po to ai praan tra dang le lai chia chiam van qua tiết qua coi đi trang chém phan đầy đời chia xoay chơi chia pi api sai nay prapot krom nam mê som ai nghe chia bo pa men chum ye chia asutrai yan lo ai sumya ka tang sumya ka lan sapapia tang Samahata Chitaya Brahmachari Sopena Dai Satyavai Prabhava Dai Kai Vyaccha Chatpa Lo Chuvata Chia Ngakatra Lai Chia Mangala Lai Chia Pe Pesala Lai Chia Pe Nai Arangala Lai Chia Kadala Lai Chia Yama Lai Chia Nai Bukka Pan Boi Chia Ai Da Brahmachari Bukka Lai Nam Pe Loi Chua Ka Chia Kriam Boi Chia La Patya Kenang Kaya Kamang Vyaccha Kamang Patya Kenang Patya Kenang Mano Kamang Pralati Te Patya Kenang Nam Ngay No Kaya Kam Gachumata Nam Ai Miên Sikrai Chamran Vajay Kam Gachumata Nam Ai Miên Sikrai Chamran Mano Kam Gachumata Nam Ai Miên Sikrai Chamran Sikrai Pratana Ai Ropan Tendo Gachumata Nam Ai Miên Sikrai Chamran Patya Kenang Nikatwa Nilapan Tate Patya Kenang Bukwa Dai Pan Tuan Ai Kaya Kam Vajay Kam Mano Kam Kuata Sikrai Chamran Yang Mi Hai Karamay Pan Nay Panya Ta Chamran Tiang La Tivyatana Sai Nay Sanay Cham Vatya Pachai Nai Chanara Tiang Vya Vatam Dea Yuvan Nasakam Pragan Tua Ki Puat Lai Puan Praka Ki Ayung Vai Puat Kumpakai Vai Sikrai Sam Vai Chamran Vai Ramay Chamran Ma Ka Chian Ngay Ta Mẹ Ai Miên Sikrai Am Kai Phai Puan Puan Ta Praratana Trai Chia Praka Dai Nang Mẹ Ai Miên Sikrai Ko Ram Ka Kai Ta Bukwa Dai Chia Nam Miên Sikrai Chamran Dai Quân Miên Say Đa Quân Chia Dai Vư Ta Chamran Dai Vây Ki Cha Pratya Cha Sa thu hào tô sa thia so nhã co la so nhã qua cứ se cây chăm ra to la krom giang ta nhom ra khang tô sa pa te wa ta te khun te lai nhô ra sa nơ nhom sa pa pon thia no thia ve nha đòi a no thia ra pon krom ra ang sa pa pon nia no thia ve nha đòi a no thia nay pre phó te tuông thia ve nha đòi a no thia nay pre som te tuông sa te han to ne ram ta ran som se rai su srai jo niem ta nhom ai ban krop
ពេលកំបីមានចាំឡងហើយតទៅសូមរតនាព្រះគុណម្ចាស់សម្ដែងព្រះធម៌ទេសនានៅក្នុងឱកាសបុណ្យបច្ច័យ4ចម្រើនជុំនិយុតាមពេលវេលានិងអធិស្ឋានសូមក្រុមជើងព្រំរតនាព្រះធម៌ទេសនា គ្រានោះសម្បតីព្រំជាអីសូលោកាចូលកព្រះសាស្តាលើកហន្ថាសីរារៀបហើយពោលពាងទូលថាសូមព្រះករុណាស្ដេចទ្រង់ជ្រាបបិទសัตว์អន្តនទីទុំពលភាពបាក្រៃក្រាំងតូនតឹងព្រះធម៌ថ្លៃជានិស័យបញ្ចៃច្បាស់អីលើទ្រង់បានត្រាំងត្រេកអរណាស់ពងកំតាយសัตว์ខ្លាំងក្រាំងដោយកាមិនយល់តាមត្រៃលក្ខណ៍ឡើយអីលើយល់ខ្លាំងហើយដោយអំណាចព្រះមានបុណ្យបើបានស្ដាប់ទេសនាបញ្ញាខ្លាំងលើមុនសូមព្រះដ៏មានបុណ្យទ្រង់និមន្តប្រទេសនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដោយគោរពជ្រះថ្លាអនុមោទនា Nak matur ratnataya sa nom om cha sum លើកកំបងជលីក្រាបថ្វាយបង្គំនមស្ការជុំវិញព្រះត្រៃរតន៍ដោយជាក្តីគោរពជ្រះថ្លាដល់ពងពោះដល់អំលើកលោកនិងសូមឲ្យគុំព្រះបរមសារីរិកធាតុដែលជាចំណែកនៃពវនកាយរបស់ព្រះអង្គដែលឯកគ្រប់ជ្រះថ្លានិងមួយលើកទៀតសូមបានគុំនមស្ការព្រះគុណចាស់គ្រូព្រះគុណព្រះអង្គទាំងអស់ដែលគុណក្នុងទីនេះព្រះគុណចាស់គ្រូមានសាសនានិងព្រះគុណចាស់គ្រូក៏យ៉ាងធរោនិងលោកទូមានអាយុលោកជាតិបុត្រដល់ជាជ្រះថ្លានិងសូមចរន្តពោញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីបុណ្យដ៏ប្រកបទៅដោយសិរីសួស្តីនិងជ័យមង្គលសម្រាប់ញាតិញោមដែលជាម្ចាស់ដើមបុណ្យផ្ទាល់គឺជាបុណ្យបច្ច័យ4និងចម្រើនជលមេយុសម្រាប់ប
bà sọ xây niềng đang nghiên cứu chuẩn miền dụ bài sập bay bà sĩ ca sơn bụi nghìn chuẩn miền dụ chất sập pi bà sọ ân sập bồn là đang nghiên cứu chuẩn miền dụ học sập bốn hay là bà sĩ ca sơn bụi lôi nghiên cứu chuẩn miền dụ chất sập cột làในក្នុងថ្ងៃនេះត្រូវនឹងថ្ងៃ14កើតខែផលគុណឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី12ខែ3ខែមិនិនាឆ្នាំ2025ដែលបានប្រារព្ធនៅកម្មវិធីនេះហើយនឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមយ៉ាងច្រើនដូចជាថាមិនបានពេញសាលាក៏ប៉ុន្តែច្រើនសំរុំព្រោះតាំងភ្ញៀវទាំងអីជឿមកតាមរយៈការជឿរបស់ញោមជាម្ចាស់ដើមទានប្រធានដើមបុណ្យដែលញោមស្គាល់ញោមចាស់ដើមបុណ្យស្រាប់ហើយទាំងញោមបានសក់សេចនាងក៏ញោមធ្លាប់ឃើញធ្លាប់ស្គាល់គាត់ថាសិនវត្តកផងគឺជួយមកអង្គុយញញឹមនៅនឹងលើកៅអីប៉ុន្តែឃើញបកាយខាងថតរូបបកាយមានបនិស័យស្រឡាញ់រូបច្រើនមើលទៅអ្នកដែលបកាយថតរូបខ្លួនឯងសូវជួបយ៉ាងតែបានរូបទេនឹងទាំងបានបនិស័យនៃការស្រឡាញ់រូបនឹងហើយញោមបាសិកាសូមបុត្រនេះមកសាងឃើញចេញមកវត្តញោមតំពីនៅខាងណូរ៉ានៅខាងនោះប៉ុណ្ណោះឆ្ងាយពីវោលំកោទៅអូហ៊ុបណូរ៉ាទៀតជើវិស្បៃអូនៅម្ដងជើវិស្បៃហ៊ុបណូរ៉ាទៅមកจะพูด5នាទីបាត់ឡើងHusky Sen នៅម្ដងទៅនឹងឯងប៉ុណ្ណាសាធុអញ្ចឹងបានចេញមកហើយប្រកកម្មវិធីបុណ្យនេះមានញោមបាសក់ស្រនវុចលុយដែលញោមបានស្គាល់ជាញោមដែលមានឧបការៈក្នុងទីវត្តនឹងជាពិសេសទៅផ្នែកខាងសម្អាតទីវត្តអារាមបងពេលខ្លះទៅគាត់មានប្រសាសន៍ថាធ្វើកិច្ចការងារសម្អាតទីវត្តហ្នឹងយ៉ាងផ្ចិតផ្ចង់យ៉ាងយកចិត្តទុកដាក់ជាងសម្អាតផ្ទះទៅទៀតមកឃើញសម្រាមឃើញអីនៅវត្តហ្នឹងសូម្បីតែផុតអាណត្តិvolunteer ហើយនៅតែជើញមកសម្អាតទីវត្តអារាមដែលមែនតែធ្វើកិច្ចការងារហ្នឹងដែលមនុស្សដែលយើងធម្មតាធ្វើមិនបានទេបងដែលទៅធុងសម្រាមហ្នឹងគឺតែដាក់ចូលក្នុងសម្រាមចាក់មកចេញវិញចាក់ចេញមកវិញហើយរើសរបស់ណាដែលគួរដាក់ជាមួយគ្នារបស់ណាដែលគួរដើម្បី reduce នៅ amount នៃសម្រាមហ្នឹងគឺជាឧបការៈគុណដែលទឹកចិត្តជ្រះថ្លាហើយដោយអាស្រ័យបានការប្រងព្រៀងនៅបាសិកាស្រុនវុចលុយផងហើយនៅនឹងតែមានប្រសាសន៍រឿយថាទីផ្ទះរបស់គាត់ជួនកាលស្មៅដុសវែងជាងនៅវត្តទៀតអញ្ចឹងសូមអរគុណនៅទឹកចិត្តនិងការលះបង់ក្នុងការសម្អាតទីវត្តអារាមដែលជាទីទឹកដីនៃព្រះរតនត្រ័យជាទីគោរពសក្ការៈជាទីបូជានៃពុទ្ធបរិស័ទទាំងព្រះសង្ឃទាំងបាសកបាសិកាហើយថ្ងៃនេះដែលប្រពកម្មវិធីបុណ្យបច្ច័យ4និងបុណ្យចម្រើនជនមេយុក៏នៅលើឈ្មោះថាបុណ្យបច្ច័យ4ហើយនឹងចម្រើនជនមេយុហ្នឹងញាតិញោមជ្រាបហើយគឺជាវត្ថុតម្រូវការរបស់សត្វលោកទូទៅទាំងអស់សត្វលោក
ដែលព្រះអង្គទ្រង់សម្ដែងថាសត្វពេសត្វតាអាហាររដ្ឋិតិកាសត្វទាំងឡាយដែលមានជីវិតរស់នៅបានអាស្រ័យអាហារគឺសំដៅទៅលើបច្ច័យនឹងហើយបច្ច័យ4ណាអាហាររដ្ឋិតិកាឬក៏កន្លែងខ្លះព្រះអង្គសម្ដែងថាសត្វពេសត្វតាប្រជុំតាក់តែងការឧបត្ថម្ភពីបច្ច័យផ្សេងទៀតចឹងឈ្មោះប៉ុននេះគឺជាឈ្មោះមួយល្អណាស់ព្រោះបានតែបច្ច័យ4ប្រើប្រាស់គ្រប់គ្រាន់ហើយវាអត់មានអីទៀតទេហើយជួនកាលយើងមានតែបច្ច័យ4ក៏ប៉ុន្តែអត់មានអាយុចឹងបានដល់ប៉ុននោះចម្រើនបញ្ជនមានអាយុផងមានបច្ច័យ4ហើយអាយុទៀតអ្នកខ្លះមានទ្រព្យសម្បត្តិមានផ្ទះសម្បែងមានវត្ថុរបស់ប្រើប្រាស់អីសំគួរប៉ុន្តែអាយុឬក៏ប្រមាណនៃការរស់ហ្នឹងវាអត់មានអញ្ចឹងរបស់ដែលមានវាដូចជាថាអត់ប្រយោជន៍អញ្ចឹងរបស់ទាំងពីរហ្នឹងត្រូវតែដើរដំណើរគ្នាមានទាំងបច្ច័យ4មានទាំងអាយុបានន័យថាបើមានតែបច្ច័យ4អាយុហ្នឹងក៏វាអត់មានទេក៏អត់បានជាសាច់ការអីរបស់ហ្នឹងចោលទៅទេអូម៉ាថាយើងរកទ្រព្យសម្បត្តិបានច្រើនមកអញ្ចឹងប៉ុន្តែយើងអត់មានអាយុនៅផងហ្នឹងវាបានប្រយោជន៍អីហើយជួនកាលទៅយើងមានតែអាយុជីវិតរស់នៅប៉ុន្តែអត់មានបច្ច័យ4អាហ្នឹងក៏វាអត់បានប្រយោជន៍រស់នៅទាំងដដាបទៅដួសទាំងលំបាកហ្នឹងវាដោយថាមានជីវិតរស់នៅត្រូវការបរិភោគទទួលទានអីមិនដឹងបាយទឹកនៅណាហើយត្រូវការទីស្នាក់អាស្រ័យមិនដឹងផ្ទះនៅណាសំបែងនៅណាត្រូវការយានជំនិះក៏មិនដឹងថាមានណាគេជូនឬក៏មានយានជំនិះណាប្រើប្រាស់ងាកទៅមុខខំងាកទៅនេះទៅនោះរួចអីចឹងណាប៉ុណ្ណាត្រូវការថ្នាំដង្កូវក៏មិនដឹងទៅរយណាកើតឡើងទៅជួនកាលត្រូវទៅពេទ្យទៅអីអត់មានប្រាក់សម្រាប់បង់ថ្លៃពេទ្យអីចឹងជាដើមអញ្ចឹងបានន័យថារវាងបច្ច័យ4ហើយនឹងអាយុហ្នឹងគឺត្រូវតែដើរជាមួយគ្នាបានន័យសំខាន់ដូចគ្នាហើយរបស់ទាំង4ហ្នឹងរបស់ទាំងបច្ច័យ4ទាំងអាយុហ្នឹងត្រូវកើតមកអំពីបុណ្យដែលយើងបានសន្សំហ្នឹងណាបុណ្យដែលបានសន្សំរឿយអញ្ចឹងបានញាតិញោមប្រពកម្មវិធីហ្នឹងបុណ្យហ្នឹងដើម្បីចម្រើនទៅដោយបច្ច័យ4ផងចម្រើនទៅដោយអាយុផងចឹងណាបាទគឺមិនមែនចម្រើនតែអាយុវណ្ណៈសុខៈពលៈយសនឹងអធិបតីទេគឺចម្រើនបច្ច័យ4ផងទីណាដែលយើងទៅកើតទីនោះមានបច្ច័យ4នៅទីនោះយើងទៅដល់ទីណាមានបច្ច័យ4ទីនោះអញ្ចឹងណាប៉ុណ្ណាអញ្ចឹងសូមរដ្ឋនិមន្តគណៈគុណចាស់គ្រូញាណសាណៅដើម្បីជួយបញ្យល់អំពីរបស់ដែលមានតម្លៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងពីធម៌គឺពោលទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈទាំង4ហ្នឹងជារបស់ចាំបាច់ណាស់តើហេតុអីបានព្រះអង្គត្រាស់សម្ដែងសរសើរថាធម៌ទាំង4ហ្នឹងរមែងចម្រើនដល់ជនទាំងឡាយដែលមានការគោរពអោនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកដីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់ចាស់ព្រឹទ្ធាចារ្យអ្នកដែលចម្រើនទៅដោយវ័យមានចាស់ព្រឹទ្ធាចារ្យជាដើមអញ្ចឹងហេតុអីបានធម៌ទាំង4ហ្នឹងវាទៅចម្រើនទៅដោយការគោរពព្រះរតនត្រ័យឬក៏គោរពដល់ចាស់ព្រឹទ្ធាចារ្យអ្នកចម្រើនទៅដោយវ័យហ្នឹងជាដើមហ្នឹងតើហេតុអីបានចម្រើននៅធម៌គឺពោលទាំងឡាយ4ប្រការហើយសូមកណ្ណាគុំចាស់បញ្ជាក់ថាហេតុអីបានទាំង4ហ្នឹងព្រះអង្គត្រាស់សម្ដែងថាធម៌ហ្នឹងជាពោលដ៏ប្រសើរណាហេតុអីទាំងអាយុវណ្ណៈសុខៈពលៈនេះជាពោលដ៏ប្រសើរតើចំណុចសំខាន់កន្លែងណាសូមនិមន្តជួយបញ្យល់តាមការគួរសូមអនុមោទនានមស្ការសក្ការៈជាសាខ្ញុំមកจากសូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យដែលសេចក្តីគោរពដែលសេចក្តីជ្រះថ្លាសេចក្តីលែងនឹងសូមក្រាបថ្វាយបង្គំចំពោះលោកចាស់សិលថាវរៈដែលសេចក្តីគោរពកោតក្រែងអនុចាស់កល្យាណរោនិងអនុជាតិបុត្រដែលសេចក្តី
តែមួយលើសូមចរន្តពោកិច្ចយោពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ពិសេសទីញោមចាស់នៃកម្មវិធីបុណ្យបច្ច័យ4ហើយនឹងចម្រើនជនមានអាយុក្នុងព្រឹកនេះបានរៀបចំចាត់ចែងមានគ្រឿងបរិក្ខារហើយនឹងមាននៃចង្ហាន់បណ្ឌបាជាដើមសម្រាប់ពិធីដល់វិភពសង្ឃក្នុងព្រឹកនេះសម្រាប់ជាបុណ្យសន្សំទុកដាក់នៅក្នុងសន្តានរៀងខ្លួនព្រោះក្នុងពធវិវត្តសម្ដែងពីចំណែកនៃសេចក្តីល្អពីបុគ្គលដែលបានធ្វើនៅបុណ្យនេះជាឈ្មោះនៃសេចក្តីសុខទាំងពីរសេចក្តីសុខក្នុងជីវិតរបស់យើងសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តព្រោះអាស្រ័យបុណ្យដែលយើងបានសាងសន្សំហ្នឹងក្នុងខណៈណាក្នុងពេលណាដែលយើងបានចម្រើនបុណ្យឈ្មោះថាយើងកំពុងតែចម្រើននៅសេចក្តីសុខទាំងពីរប្រការហើយសុខដែលបានមុនគេគឺសុខផ្លូវចិត្តហ្នឹងកំពុងសាងបុណ្យសេចក្តីសុខផ្លូវចិត្តមានហើយដល់ពេលផលរបស់បុណ្យមានសេចក្តីសុខតាមផ្លូវកាយដែលចិត្តយោមមានរូបកាយមកមិនឈឺមិនអាពាធមិនអីហ្នឹងបុណ្យផលបុណ្យហើយចិត្តយោមមើលគ្រប់គ្នាគ្មានអ្នកណាត្រូវការឈឺលំបាកលំបិនអីទេអត់ទេហើយប៉ុន្តែយើងគួរតែគិតថារបស់មិនប្រាថ្នាទៅមិនគួរយកមកបានរបស់ដែលយើងប្រាថ្នាមិនយើងប្រមមកហើយយើងប្រាថ្នាអាយុវែងត្រូវការអាយុវែងត្រូវបងយើងមិននៅប៉ុណ្ណឹងនៅសុបាយចិត្តទេបើអត់ត្រូវការអាយុវែងពេកលេខកើតទុកតែមិនកើតទុកទេឲ្យតែនៅរស់តែនេះផ្លេចតែតែមិននៅរស់ណាតែមិនថាបើសួរថាពេញចិត្តអាយុវែងអត់ប៉ុន្តែសុបាយនឹងរស់ឥឡូវហ្នឹងថាអត់ពេញចិត្តទៀតហើយមានលើកយកចាស់លេខឡើងអាយុវណ្ណៈសុខៈហើយនឹងពលៈទាំង4មកថាទាំងអាយុហើយទាំងពណ៌សម្បុរហើយទាំងសេចក្តីសុខហើយទាំងកម្លាំងហើយរមែងចម្រើនដល់បុគ្គលដែលមានប្រតិបត្តិក្នុងការអនកាយថ្វាយបង្គំចំពោះព្រះរតនត្រ័យឬក៏មានការគោរពចំពោះបុគ្គលដែលចម្រើនទៅដោយគុណមានសីលគុណជាដើមឬក៏ចម្រើនទៅដោយវ័យពីចាស់ព្រឹទ្ធាចារ្យហើយធម៌ហ្នឹងវាចម្រើនដល់បុគ្គលហ្នឹងពីព្រោះដូចជាខ្ញុំស្លាប់បានស្ដាប់ចឹងនៅក្នុងកិច្ចដែលយើងគោរពអោនលំទោនចំពោះព្រះរតនត្រ័យនេះជាកុសលថ្នាក់អបច្ចាយណៈហើយក្នុងកុសលអបច្ចាយណៈនេះជាគុណធម៌ថ្នាក់សិលជាគុណធម៌ថ្នាក់សិលដែលមានការអោនកាយគោរពដល់អ្នកដទៃហើយអញ្ចឹងទាំងអាយុក៏ចម្រើនទៅព្រោះអាយុរបស់យើងដែលយើងកាត់នៅបានដោយអំណាចនៃគុណរបស់សិលហើយដែលបងទ្រង់ប្រកាសសម្ដែងមកដែលយើងមានអាយុតាំងនៅហ្នឹងណាហើយមិនត្រឹមតែអាយុទេអាយុគឺវណ្ណៈពណ៌សម្បុរក៏ដូចគ្នាអញ្ចឹងដែរណាក៏សម្រាប់មកអំពីសិលដែរ ជាប្រធានធំនេះគេគឺសិល
hay sốc coi chẳng như thế để dây bị sốc bằng dây bị sốc lại cài nén kẹp tôn chừng quên đang sờ tại để giờ điều lọt đặt tại phòng sập đại để nâng cam mà bị chen cửa sổ chân thà để miền lục không một tu xua phòng sẽ thấy bọt nó đã bỏ bật phòng đó chỉ mà hai đôi mà đâyปัจจัยโดยมาได้บานเจียบรอสตรีแม่ขนมโลกนี้การเมาเมียนสเพียบคบคดีอยากลาการเมาเมียนโรคติดอยากลาการเมามีโรคชราเคยไม่ได้ถ้าซอกก็คือซอกเลยไกด์ตรังไหลได้มันเมียนโรคยังไงอดเมียนจึงมือดำกัดนั่นเจียซอกนะยังได้ถ้าเนี่ยได้เหมือนเบียนโรคนั่นมาเอาปีเหมือนเบียนสัตว์อย่างนั้นหายการเหมือนเบียนนั่นคือจีคนทวนหนักเสาจังใดบุคคลสมซ้ำในการเหมือนเบียนสัตว์โดยบาดได้โดยตบอมโดยดงได้ไอ้นั้นการเหมือนเบียนนั่นบาบุคคลบางการในขนมตีนานะบุคคลนั้นเหมือนเบียนจึงมือดำกัดไอ้เจมันเบียนโรคเจจังวิสโบแต่เราสิ่งใดสักการเพลิงกายเนี่ยcái này sẽ đây sắp tam lời cái miền bị giàu để đọc cho thầy về sầm khăn này rồi dân hay sầm khăn môi tiết trên trường mở đây nhân nhau miền sẽ đây sắp tam lời cái chia bị cháy đọt thông để nhắn nơi con là thô nè sao mà thang đang bị ba sana ở sầm rạch để tiền lâu phải giác tiền lâu con tờ rạchเพราะสิ่งใดสับเพลย์กายบาดเมียนสิ่งใดสับเพลย์กายหวังราคาจีบปากติดโปดมุ้ยเรียงในสามัทธะมันเอาการลาเงี้ยคนมาพอขณะสามัทธะการลามัดบางบอกไปแต่เมียนเปลี่ยนได้แต่ปากเลยโปดไอ้สิ่งเรื่องเรียงมุ้ยไอ้ไปย้ายไปยังเมียนสิ่งใดชื่อการจังกรรมการจีบร้านบอลก็ซ้อก็ลำบากลำบากมันเงี้ยจริงdân nhung bị cha na mơ để tuần anh tuần này tới dân đang bờ ô đò ho cả ngày bồn chứ bờ tiền nhung sư sờ ba trộn bờ tới sờ bài chặt đấy mà đấy sờ bài ca đấy còn là sư sờ ba đấy đặt phản đồ tới bắt đấy là bộ đạo điểm toàn bắt á việc chặt cây ori đâyยังbồn cả đấy anh còn là sư tay sả sư vào không anh chứng vàสิ่งใดซอกเป็นประการมันเลี้ยงนะเพื่อเอาจัดยังรีดีนั่นกำเภอการในเรื่องขององศานั่นก็มีเรื่องสาระสำคัญน่ะในขนมชีวิตจะบอกยังนั่นเนี่ยได้ความสำเร็จอย่างนั้นชีวิตนั่นคือการด่าแบบอิปรขณะการกรบนั่นคือชีวิตคนอัตวัฒนะสลายไอ้เต็มกำลังเนี่ยเดียวgiờ giống cho đẹp luôn ai bỏ chứ cầm lăng bình lên bỏ chứ cầm lăng việc bạc tới tàu bay quay không êm mà ban na cái đó mà cái việc nhỏ là bay miền chỉ miền đầm cát đó cầm lăng đang bạc đầy na đó dân cầm lăng nó sầm rách mà phí tổ sao là đây tròn lấy chỉ thật bao nhiêu áo bật đây là hạt rồi huân ba này choไอ้บริยัติยมสักการในลงปารามาเตโทวเทียกีไกลเลยบอกอีกว่าอาจจะเพียบสาวกายสายชัดไอ้นี่สเตย์เชี่ยสาวผนักโทรายการรวมช่วยในโกซอลเลยดีแต่ราคาเราหุ้นเหมือนหุ้นสาวกายสายชัดนะในเราเจตสักนะเมียนสเพียบสาวนะกูดอกกาเงี้ยเจี๋ยร้านมันสเตย์เจี๋ยกูนอโทหล่อวิญญาณในชีวิตจะบอกยังเอาไปเปลี่ยนtới cái việc phảiอาศัยในกำลังบางอย่างประกอบกิจการนี้หรือก็จำชีวิตไปบางโดยหล่อเพราะอาศัยกำลังเมื่อญาติโยมเราที่ไงนั้นวิจักอย่างđấyเคยการนี้เรียนกัดปะถอยนั่นเนาะจำทั่วก็ทั่วเวียนกายเวียนไอ้จุฬาเวียนเรารักกีฬาเราบอมชอบว่าhọcปรามนะhọcนั้นที่ชอบเอาเพื่อกายได้ตัวไปเรียนเพื่อกายก็ยังเป็นลิงเอาเจบางกรุบกรามเลยได้เคยว่าหาการเรียนปัจจุบันนี้นะเลยยังเรียนกำลังเซ้ยกำลังทั่วไอ้ในบางสมัยพอถึงเอาไอ้ตั้งแต่การจิตจำชีวิตพอลงมาเพราะว่ายังในเรียนกำลัง
ก็ไปจะอายุ70ก็ได้80ก็ได้ในประกอบการเงี้ยถึงจำชีวิตบางหลังงี้มันจะมีบอกกระไรกำลังนะจะมันอยากละ70 80ไว้ในใจเพื่อการบางมาสู้แต่อันนั้นเคยมีอุปการะสำหรับชีวิตระบายเย่การรอในชีวิตปัจจุบันเนี่ยเตรียมสิ่งใดสักแต่ชีวิตปัจจุบันในความสมัยเรียกว่าไปย้อยขนมปัจจุบันนั้นก็สมัยมาปีกำลังนั่นไงในบางชีวิตบางอย่างในประกอบในโทนั่นคือชี้ระบบสำคัญเรียนเป็นอายุเป็นวันนักเป็นสัพพะเป็นผลเลี้ยไอโทนั้นสมัยมาปีเซอร์เพียกราเพียงโดยลงจากมันเลยกลางเพียงแต่ประเสริฐเรียนได้พอเตียงอาเซอร์กำลังโยมาถวยอย่างมันจะอย่างอุดรเกิดโยมเรียนลอยเต็งลามหล่อเต็งไปมากับบ้านนี่ก็ในไอเวลเงือกบาเพื่อนการตามประโยชน์ใจจำเต็งลามมาไอ้กับบ้านจำอะไรมาเรียนกับรักเต็งบ้านอุดรใช่ไหมแต่ในไอเวลเงือกคิดชอบไอไลน์เซนไอบาเอกาปลาบ้านเนี่ยแต่ว่าหล่อปนัดนั่งปลาบ้านเนี่ยปลาบ้านไอ้ส่วนให้ไอ้บ้านที่ปลายบ้านทำเอาไปอยากในที่เดี๋ยวคนโทษหนักเสือในตัวตรงนี้เป็นบานพอแต่เตียนมั้งตัวตกเจ้าแล้วเงินปลาไอ้cáอันนั้นยังสลับยังสับสาไม่ชีวิตชีพเราอะไรต้องชีวิตพอเยอะนะไงเช่นไปตอนในเรียนรูปสมบัติเนี่ยหล่อไอ้ของในนั้นนี่กี่ชีวิตคนโทษหนักเสือเช่นบานของสมัยปีกาตัวรบนั้นบางคนมีกิริยาบัตรโถยังสับสาเรียนเซอร์นั่นมุ้ยเรียนอัปจารย์เรียนนักการกรบดีมุ้ยเรียนวิทยาวิจารณ์มุ้ยจีโกนทอขนาดเซอร์จีโกนทอขนาดเซอร์โดยเพราะการเรียนกรบเอาไปเอาดีเรียนเราใช้เรียนของน้องแต่เรียนก็เรียนกรบการน่ะมาจำราคาแต่จำเรียนนี่เราใช้เรียนน้องเรียนโตสะจัดต่อไปเรียนคนภายในก็ไอ้มันกรบแล้วการเจจะมามันยังไงนะไอ้เรียนคนภายในต้องมากระโดดซะนะแต่มาปลายซะนะไอ้ไหนกดตุ้งสลายtrong chết rồi ăn รียนคนทั่วนะแต่โตสะการอันเรียนในตาจะอันเรียนไอ้เสียดายมันเจ็บกระโดดอัดไปเนี่ยนะกระโดดอัดกาตีเพราะนั้นพอถ่ายchết rồiอัดคำเนี่ยกระโดดแค่อะไรมาเนี่ยเรียนคนอะไรมาเสียนั้นกระโดดไอ้เจอแล้วcòn ao tớiลงโตได้ได้สเปียบหล่อฝุปีได้ที่แอฟริกาอย่างนี้cho mấy bạn là sẽ đây của nó kia rồi men chụp bài thì có làm na nên về để dân ao nhà đầu tư nó là xa ca của nó cái gì do cái kê xuống nó là dân ao thì là đầu tư cái con pro để chỉ vật yếu sầm khăn rồi bỏ buôn nó khoác nam mũi cầm bán này giờ nó bị trà na của nãy về cho đi thôi và miền dụ ấy miền thành phố sầm bol po hay miền càng thì cái đây sọc nên phó hay kèm cầm làng phò và cái đây sọc nên xế nha cầm làng nên xế nếu mệt cho vui cái đấy đó đi bàn lời vào mấy cái đây sọc lại cái pro mình liền rô cầm làng mấy cái vì khác có cái đây khác còn con đấy nên cứ ta sấy ai bị sấy cái đấy thì đâu thô chẳngนั้นtrên trong chụp này cái chụp này còn mà là cái chiều luôn trong chụp này thô tiệt tuồng chụp quỳ năngอายุวันนักสุขภาพเปลี่ยนเนี่ยในชีวิตเราบอกเราประสาเพราะในชีวิตสัตว์โลกในเตยแก่ในชีวิตประสาผู้เพื่อนได้มาสมัยปียาวได้มานั่นเลยสาโทจนบวนประการอะไรที่ทรงประเกณฑ์จะหลุดทรงอันบวนกันดีสาธุนะสมภพกุลจังยึดเหนี่ยวปวดว่าเราจะเรียนก่อนแต่เรียนออนไลน์ในลิเวอร์พูลอะไรสำหรับจังหวะอยู่นี้ភាសាអង់គ្លេសហៅ age ក៏ប៉ុន្តែបើនិយាយពីរឿងអាយុនៅក្នុងនេះនៃពោល4ប្រការហ្នឹងគេហៅ long life or longevity ណា can live long life or longevity ចឹងណាយល់ណាហើយវណ្ណៈពណ៌សម្បុរ complexity of beauty ណា beauty ស្អាតល្អអាហ្នឹងយើងចង់ហៅថាមិនក៏បានចាំហើយសុខៈ happiness ហ្នឹងសុខៈ
គឺសេចក្តីសុខតាមផ្លូវកាយនិងផ្លូវចិត្តណាហើយពលៈហ្នឹងគឺ strength ណា strength ឬក៏ energy ណាអញ្ចឹងyou can live longer or your complexity is very attractive and you can achieve your happiness also you can live with your energy strength because you accumulate a lot of good deeds especially today you do 4 requisites it means បច្ច័យ4 number 4 ណា requisites បច្ច័យ4ចៃវរបច្ច័យ clothing សេនាបណ្ឌបាតបច្ច័យ food ហ្នឹងសេនាសនៈបច្ច័យ shelter and remedy or medicine អាហ្នឹងគេរៀនភេសជ្ជៈបច្ច័យអញ្ចឹងនឹងសំខាន់ដោយកណ្ដាលគុណចាស់គ្រូលើកឡើងអញ្ចឹងថាវាអាស្រ័យគ្នានឹងគ្នាទាំងបច្ច័យ4ទាំងអាយុវណ្ណៈសុខៈពលៈហ្នឹងគឺត្រូវកើតឡើងប្រងដោយអាស្រ័យកម្លាំងបុណ្យណាដោយអាស្រ័យកម្លាំងដែលយើងបានសាងសន្សំមករឿយអញ្ចឹងបានជម្រាបថាយើងរស់នៅរាល់ថ្ងៃមិនមែនព្រោះយើងចង់រស់ទេបើយើងអត់មានបុណ្យមកទេយើងអាចរស់នៅបានទេសូម្បីតែមួយថ្ងៃមិនបាច់ចាំថាមួយអាទិត្យមួយខែឬក៏ច្រើនជាងនឹងទៀតទេសូម្បីតែ1ម៉ោងក៏រស់មិនបានដែរអញ្ចឹងជីវិតនេះជារបស់មានតម្លៃយើងកើតមកនេះខ្ញុំណាត់អាត្មាភាពនឹកឃើញពាក្យរបស់ឧបាសិកាឡុងអ៊ឺខ្ញុំស្គាល់ហើយគាត់ខូចហើយនៅខេត្តលីហាយគាត់ថារស់ចាយប្រាក់ដល់ពេលស្លាប់ទៅចាយបុណ្យណាគាត់ថារស់ហ្នឹងយើងចាយប្រាក់អញ្ចឹងទៅប៉ុន្តែដល់ពេលស្លាប់ទៅត្រូវចាយបុណ្យណានឹងបានន័យថាការដែលយើងរស់នៅរាល់ថ្ងៃគឺដូចជាយើងចាយបុណ្យដែរណាចាយបុណ្យបានន័យថាពេលដែលកើតមកហ្នឹងគឺបុណ្យនឹងឯងដែលជាអ្នករៀបចំតាក់តែងឲ្យយើងមាននៅសេចក្តីសុខដោយកណ្ដាលគុណចាស់គ្រូលើកអំពីមានសុខភាពល្អតាមផ្លូវកាយណាហើយជាសំខាន់ពិសេសក៏យើងត្រូវតែពិចារណាឲ្យបានរឿយថាជីវិតនេះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាជារបស់មិនទៀងជារបស់ទុក្ខជារបស់អនត្តាណាទោះជាថារស់នៅក៏ប៉ុណ្ណាក៏ដោយក៏ប៉ុន្តែជីវិតនោះវាជារោគជារបស់ប្រែប្រួលអញ្ចឹងបានយើងត្រូវតែហ្វឹកហាត់អប់រំទូមានខ្លួនឯងឲ្យមករៀនរស់ឲ្យមករៀនត្រេកអរពេញចិត្តនឹងអ្វីដែលយើងកំពុងតែមានសូម្បីតែមួយរយៈពេលខ្លីក៏ដោយតែត្រូវតែរៀនខ្លួនឯងអញ្ចឹងអត់មាននរណាមកបង្រៀនយើងជំនួសពីខ្លួនយើងទេណាហើយតទៅនិមន្តគណៈគុំចាស់គ្រូកល្យានធិរោចូលរួមពីរឿងបុណ្យបច្ច័យ4ឬក៏បុណ្យចម្រើនបច្ចុប្បន្នមាយុព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាបុណ្យរមែងជាទីពឹងរបស់សត្វលោកក្នុងបរលោកបុណ្យហើយបានអត់បានសម្ដែងថាជាទីពឹងនេះបញ្ញានេះបរលោកកាស្មិងបតិថាហោតិបាននេះណាបានន័យថាបុណ្យនឹងឯងជាទីពឹងរបស់សត្វលោកនៅក្នុងបរលោកតែបាទព្រះអង្គត្រាស់សម្ដែងថាជាទីពឹងប៉ុន្តែមនុស្សយើងសត្វលោកយើងចូលចិត្តធ្វើបុណ្យផងចូលចិត្តធ្វើបាបផងណាបុណ្យក៏ចូលចិត្តហើយបាបហ្នឹងក៏ចូលចិត្តដែរអូមកថាលួចគេអញ្ចឹងលួចបានជាចូលចិត្តលួចថែមទៀតអញ្ចឹងទៅណាកុហកគេបានជាកុហកថែមទៀតអញ្ចឹងណាកុហកគេវាចំណេញអូមកថាកុហកគេម្ដងអញ្ចឹងទៅចំណេញ100 200កុហកម្ដងទៀតទៅថ្ងៃក្រោយអាហ្នឹងចូលចិត្តធ្វើបាបដែរហ្នឹងហើយឧទាហរណ៍មួយទៀតដូចថាទៅផ្សារអីចឹងបានរបស់ fresh អីចឹងទៅវាឆ្ងាញ់ជាងរបស់តៃសា
rồi từ cái này đi cái này nuôi vậy chẳng thế nữa hay là bây giờ đo trong các bạn kia order bọc fresh màu nói tăng ô đó ô cho anh ra ô này có là bọc tay ra để cái lụa hơi cả nó là bạn nhằm bạn tự tu tiền bạn vì sao đó nhằm tới đang ruột chết này này nè lại năm mũi dương nè sớm ăn tiền sớm cu cất hàng này nữa dân thua đầm na tới mấy đầm ấy ban ao chi rồi chứ ngành gì cái đó tại ban bồng pin cặp bè và năm tới ban đây nó được bây dân expect ở đây để chứng ánh dân cái thật làm đây chứng ánh to được mày to được bao nhiêu fresh được bao fresh to mày to nhận về thuê kia giờ mày nè anh ấy dân cái cái này nâng do lõ tờ anh tay xa tôi chỉ thầm ban chứng ánh còn tay giờ ban bắt bằng chỉ vật kia nó lõ mày tiền anh bò xa lư bột bò sạt gì nó mìnhทำmình máy bột bò sạt đấy nó nèสมาธิเสริมนั่นไงก็มีภาษาจังบ้านจะพลิกล้วนอะไรนั่นมั้งคนพลิกล้วนไอ้สเปียบก็ตัวจะท่าช่างงั้นนี่หรือก็มันช่างงั้นแต่ตรงจะมากับแกด้วยที่เนี่ยช่างงั้นก็ตรงจะมากับแกมันช่างก็มันมากับแกไอ้ฝั่งนั้นก็รอดด้วยที่ติดไม่ได้เอายำช่างงั้นได้รอดบานอยู่ยังยำมาใส่ใช้รอดบานนี่เอาแต่ในเจ้าหนึ่งวันท่าให้ได้บางปอนตราสำได้ไปท่าบอนจิตตีปึ้งเราไปบ้าให้ได้บางปอนตราบางสำได้ท่าจิตตีปึ้งแต่ในสัตว์เราโจจะทั่วทั้งปีหนึ่งนั่งมาไปนาโซนิมันโซฮะนโมเตนีคณะสงฆ์อาการไฟกลมจนไปในพระไตรรอดเมียนพระพุทธรัตนะพระธรรมรัตนะนังพระสังฆรัตนะดาสกเดยกรบจิตทลายสับการตามปีบัดมาสกาดาสกเดยจิตทลายในเตยมกะนาโสมมาสกาไฟกลมปวดองครูเสด็จธาปดาวเดกวงเจียเปรตธรรมไตขนมกรรมธีบอลในโอกาสจำรานจนมียุให้นังบอลไปใจปวนดาสกเดยกรบให้นักขนมกัดในยมกะนาบานกัดยาทั้งปีองครูรับไปบานเจ้ารวมสมไตเปรตโทโดยในพุทธศาสนาเฉลี่ยไทยคือในโอกาสเปิดนั้นคือกรรมทีบอลแต่เมียนโยมกวงอ้อมกันกวงเกลือก้อยเจียทักใดแทนเนทักใดถึงขนมกรรมทีบอลกระดานจนเมยุนักบอลไปใจบุญให้นักขนมบอลไปใจบุญกระดานจนเมยุโดยนักอมครูบาลเลิกลางคางดาวให้พุทธบริษัทรวมจมูกนำจากตามเตียนประเทศตามป้องก็อาจจะเป็นบานเฉลี่ยจนยังโจนขนมเปียทับบอลโปรเปรสมาสัมพสองตรงสมได้ยังคลำแต่โปรธาบอลนะให้บรรลัยธาปอนแยะปอนแยะไอ้นั่นคือบอลไอ้บอลนั่นใบยืนแปรโยนในโซลูสดัสเสร็จได้ละแกะบอลbây giờ là miền mệt cái nét cái nó có cái chua bòn được này bòn hay bây giờ tiết rồi mà sản xuất sản thành thằng mà triệt ná tại đọc hạt từ đồ hẹ đồ sạc màu hạt nòng sản đàn để chặt bọc lúa ở sản thành là nòng cả nước hai tháng bòn chân phê là nhiệt dầu mình nên ca chọc chân phê nơi ở bên trong lột đấy rồi có mình miền cạp biệt biển mình miền cạp xiệp bàn chặt mình phê nó như hai tháp bòn đấy nhiều hai tháp bòn nó phê đấy bòn bàn tay phê qua dân mình được khơi thả nắng bòn to tại cho chỉ mùi kê cho chỉ phát chỉ cắt ít tờ bòn to tại dân miền phê ta đo kê nè cái ta chụp cục chờ nhớ I am sorry chân tới bay chứ nó ấp đăng thành nó bị bón mùi ở tầng này ấp đăng thành nó bón hay dân nhau từ điệp nó bón này nè để cái ao dọc thì dọc tiền nó bón từ này ta chặt cho nông kho mặt tiền này cái lê với nhau tiền miền mi sợi tiền kho mặt tiền cái kho mặt tiền nó cái lê trong này dân ao được cái đây dân ao mình ao cái bên thấy cho nó chắc cho nó thầm mặt tiền nó dân đặt đây nó đang thấy dân nó có bông thơ bòn này
ពេលហ្នឹងមានតែឃើញថាអាចបានធ្វើបន់ទេពេលហ្នឹងអត់បាននឹកគិតទេអីទេមួយអីទេតាមពិតកាលបើយើងនឹកឃើញនេះយើងសប្បាយនឹងបន់ដែលយើងបានធ្វើណាចឹងពេលដែលចេញទៅហ្នឹងរត់តំណប់ជើងឃើញសោតឃើញគេពេលខ្ញុំសុំទោសច្រឡំអីអានោះបន់ដែរណាបន់ដែរយើងលោងត្រង់ហ្នឹងលោងសេចក្តីល្អចឹងបានថាបន់គឺសេចក្តីល្អនឹងឯងចឹងបានអង្គគ្រងការសម្ដែងគុណដីកាព្រោះគុណដីកាអង្គសម្ដែងថាមនេភិក្ខុទាំងឡាយកុំខ្លាចបន់អង្គសម្ដែងមេភិក្ខុទាំងឡាយកុំខ្លាចបន់មកពីអង្គឃើញនៅប្រយោជន៍នៃបន់ណាថាកុំខ្លាចបន់មកអំពីថាបន់នាំមកនៅនៃសុខចឹងអង្គទៅកុំខ្លាចបន់កាលណាបើយើងខ្លាចបន់ស្មើយើងខ្លាចនៅអំពើល្អខ្លាចសេចក្តីសុខចឹងឈ្មោះថាបន់គឺសេចក្តីសុខនឹងឯងដែលយើងបានសុខដែលយើងមានញាតិល្អអញ្ចឹងសុទ្ធតែបន់ណាបើយើងគ្មានការសាងសេចក្តីល្អមកទេអត់អាចជួបញាតិល្អអញ្ចឹងទេអត់អាចជួបបានណាដោយយ៉ាងថាដោយលោកអង្គគ្រូលើកឡើងពីចលកម្មភេណសូត្រហ្នឹងទាក់ទងពីកម្មឲ្យផលផ្សេងៗនៅ7យ៉ាងបាញ់តាក់ទងពីអាយុវែងមកពីពូជមួយគឺត្រង់ថាការមិនបៀតបៀនការមិនសម្លាប់សត្វហ្នឹងឯងហើយយើងទៅបៀតបៀនសត្វហើយយើងកុំឲ្យខ្លួនមានរោគមិនបានអញ្ចឹងការដែលយើងមានរោគមកពីការបៀតបៀនសត្វហ្នឹងឯងឧទាហរណ៍ដូចជាញោមអង្គុយសពឧទាហរណ៍ណាឧទាហរណ៍ថាញោមវួនក្តិចជើងញោមវួនចេះតែក្តិចពេលហ្នឹងញោមវួនឈឺឬក៏មិនឈឺហើយញោមវួនអង្គុយសពឲ្យគាត់អង្គុយក្តិចនឹងទៀតទេអត់ទេអញ្ចឹងយើងឲ្យទុកដល់គេនឹងធ្វើតែបៀតបៀនណាដល់ចិត្តបៀតបៀនអញ្ចឹងផលមកវិញគឺមានជំងឺនឹងឯងអង្គុយក៏មិនកើតគេអង្គុយកើតឯងអង្គុយមិនកើតអត់ពេលគេដាក់អីទៅដាក់ទៅវាស្រួយដាក់ទៅវាអត់កើតនឹងមកពីយើងមិនសមអត់បានសំពួយល្អគឺបំហ្នឹងណាអញ្ចឹងយើងនឹកគិតចឹងទៅអត់មានអ្វីក្នុងโลกហ្នឹងធ្វើឲ្យទេក្រៅពីផលដែលយើងសាងមកខ្លួនយើងអញ្ចឹងទៅយើងឃើញចិត្តអញ្ចឹងទៅគាត់សុកមកក្តិចអញ្ចឹងមកពីវិបាកនាំមកគាត់បាយគាត់ក្តិចអញ្ចឹងនឹកគិតចឹងទៅយើងមានចិត្តអីខឹងគាត់ទេអានោះបំទាឃើញទេបំបានហើយយើងលងត្រង់ហ្នឹងណាលងត្រង់ហ្នឹងណាថាពិតបំក្រៃលែងសន្តិភាពគឺនៅត្រង់ហ្នឹងឯងទីហោតែគេទីហោបើសិនជាគេដើរបុកយើងម៉ាញ់ណាបើគេសុំទោសយើងមិនឲ្យពេលហ្នឹងយើងពេលហ្នឹងគឺយើងឲ្យសន្តិភាពដល់គេទេអត់ទេរឿងតែលើហ្នឹងឯងមែនឬមែនអញ្ចឹងតែយើងថាព្រមថាមិនអីទេនឹងអចេតនាអត់ទោសអានោះគឺសន្តិភាពហ្នឹងវាតាមឡើងអំពីចិត្តរបស់យើងនឹងឯងអញ្ចឹងយើងរំលងត្រង់ហ្នឹងយើងរំលងត្រង់ហ្នឹងអញ្ចឹងមួយទៀតតកតងពីបននេះគឺវាអំពីតោសៈនឹងឯងខ្ញុំជ្រាបទេឲ្យតែចិត្តបនណាពេលហ្នឹងអត់មានចិត្តតោសៈទេពេលដែលគេប៉ះពេលយើងទៅយើងមិនព្រមមើលមិនមើលខ្ញុំមិននឹកឲ្យទំងងព្រមមើលព្រមអីហ្នឹងតោសៈមិនមែនបននេះគេទេអត់លើកលែងទេដល់ពេលអញ្ចឹងមុខយើងស្អាតឬមិនស្អាតក្រញ៉ៅទៅបីទៅលាបមកគេនិយាយចេញកម្មវិធីគេក៏ដោយក៏ស្អាតដែរហើយពុតនៃពុតអីណានៅកញ្ញាហើយចឹងញោមពេលដែលចង់ដឹងថាពេលខឹងស្អាតឬស្អាតញោមខឹងគ្នាហើយញោមរត់ទៅមើលកញ្ចក់សិនតើស្អាតអត់បើសិនជាខឹងស្អាតចាំខឹងបន្តបើនៅខឹងមិនស្អាតទេចឹងអ្នកនៅក្បែរហ្នឹងគេក៏មិនហ៊ាននៅចិត្តយើងដែរមកពីយើងមានសេចក្តីក្រោធអញ្ចឹងនិយាយអំពីបុណ្យគឺសភាពវាដែលអត់មាននៅបាបគឺតោសៈអញ្ចឹងណាយើងមានអត់មានតោសៈអ្នកអត់មានតោសៈនាំមកសុខភាពល្អចឹងបានបងសម្ដែងម្យ៉ាងទៀតថាបុគ្គលអ្នកដែលមានសម្បុរល្អអីហ្នឹងមកពីមិនមានការក្រឹបក្រោធមិនមានការខឹងសម្បុរល្អនិងសម្បុរល្អមកពីការមិនខឹងនឹងឯងបងសម្ដែងចឹងហើយយើងចង់លេបអីល្អយ៉ាងណាក៏ដោយបើសិនជាយើងមាននៅតោឲ្យផលទៅអត់ស្អាតទេទៅសម្បល់មិនល្អទេទៅខ្មៅអត់ជាតិមកណានឹងគឺថាអ្នកអត់មានបនហ្នឹងគឺខឹងច្រើនគឺខ្មៅហើយចឹងអត់ស្អាតទេចឹងញាតិយោមចង់ស្អាតតើតែយើងកុំខឹងហើយអ្នកខ្លះកាត់មកនេះមិនចង់អាក្រក់ណាមិនបើដឹងថាអាក្រក់យើងបានប៉ុន្តែដែលគ្នាកាត់មកអាក្រក់មកពីមាននៅការសន្សំបាបច្រើនគឺតោសៈនឹងឯងចឹងការមានតោសៈអត់មានទីពឹងទេចឹងប្រតោសៈឲ្យផលជាចិត្តទុកហើយលើកទីទៀតណាព្រះអង្គសម្ដែងថា
đại dương ca được hung tục cô nên là cô ha cô miền vô sạ cô mau bị muốn cho họ trở này kề anh nhận vô thọ trở này kề đi một màu club á ca nó bây giờ club bây giờ rồi men ở trên trở này ở một tuần này của này tuần này bây giờ gì trong cái dịch tua tàu xã trở này nó trò tiền lên bị luôn này tàu xã dân ca tàu xã thôi cho nên họ sập bài gì vậy dân ca tàu xã đó về chuẩn nên cái ban lên trên ban đây họ đọc ban bóng không cái không ấy đừng cứ thà chọn tệ tàu để sản tiêu từ cổ tiệm nè đại miền vô xã riêng này bàn tay riêng tới với ớt qua cái riêng cho tiệm mò bị dân ban sang bị bồn vào nó tiệm tổ bị cam bị bồn máu đó dân dân sờ lạnh luôn dân trời phần trái thì phần khuôn ấy từ cả phơi bòn nâng môi tẩy hay mới tập on sầm đai thà dân tại sản tiêu từ cổ nè đại cây cỏ miền thọ sầm bát miền sụp bị bỏng vẹn pra của con đời kế màu bị ấy màu mặt thua tiền ở miền hồ và hà bò thô ấy đấy này đây là sọt sầm bát đang màu bị cam mình ăn thua tiền hay mũi tiền on sầm đai thà và không từ cổ nè đại tiệp từ cổ tiệp mình tên nó từ màu bị mơ ghê còn hôm nãy dân mơ ghê hay dân bên chặt trong đồ kê đấy để nó ca để mơ ghê cái ở cái tiệp mình tên dân xong bụi tiệp này chẳng bàn được nông sự đấy lòng ruột được làng thảo bón cho tì phân bỏ sạch lộ phân tế ông ban xong đấy ba cho tì phân bột bám cho tì tệ đi là bỏ huỳnh nhiều chuẩn cứ đã bài lục hơi tốt bỏ bà chẳng bà nâng mình ai cho tì phân sạch lộ cái chẳng bàn thà bột cua đài ông thà thơ bon tên ca là thơ bon hơi nực hơi sợ bài chật chẳng nè nực hơi sợ bài chật chỉ hàng cao trái bật thơ ba nực hơi xài mòn nâng để thôi ở dân mình thì ở đây là chắc nhầm là châu luôn đâyเป็นmột cái đồng cru sông ác đồng bầu tận này là sa thuốc là bậc côn ban này chỉ đây nhằm bị ruộng bọn chuyện tì bừng có sạt lâu tiền là không phải chụp con rồi đó tay là cột hay tiền là không lâu ní rồi đó tay bả lâu rồi đó tiền là tiền chuyện tì bồng phật này sẽ cái tục nó trong sang xa phát đà sài bồn là ai bá để cái nào con cha câu lực lại chẳng thà cái mình chỉ đi bấm pro cả là để mà mình về ở khó mình chỉ đi bình chất mình chỉ đi bật nà mình chỉ đi mình chỉ đi cọt và xa bị mà chuồn tu tây mình chụp bộ thành nẹo phà cái số bay tè bà bị chuồn rồi có mình nông sạch ná có bình chất đây là phò bà không nè rồi phò bà số bay tè cao chỉ sạch thái về là đã có sao bị bà bị oi phò máu được tham miên chủng ngư động can trời kê về đòn trời kê bọc ớt hà trời kê phượt bà tục tổ mình nên như chẳng tới việc bình chất vàได้ban chụpในทางนั้นให้chụpพอหรือบอกมาคือsát có việc bình chất này nè mình số bây giờ ca chụp đây là không tắt đấy là không tắt chưa của con ná nó được cái từ studio máu nữa là từ studio nè khác cái từ studio đó cái mà từ studio đã bao nhiêu mà thôi chưa mà hốt trong này chứ cái là từ studio này rồi mà ngày món tay hay cả batsman bay ta hù hộp chưa vết bề tại bài chỉ chiều phim màu tại cái hộp nâng tiết đấy nhá từ nâng từ đó lại nó miền cái khăm ai vậy đấy phải gọi là stui tray gọi bài phi sản sinh nên gọi stui tray cho mỗi con gọi đến gọi tháng đại đồ con một stui tray nó còn mỗi con có ốc sọc ta phải gọi tray cà trên tray và stui ban tray quạt vô một đấy đấy câu nó sờ bài không mấy sờ bài về bàn stui chặt nè sờ bài này còn sờ bài bây giờ ai thà bảo tóc về nâng tiếp về mơ để telephone rồi mơ để iPad mơ để ai chẳng là bây ở bồng viêm với cho nhập phận bây ở bên telephone với iPad ở trong stui tray nên chẳng bạn là cả nơi không cái câu là đây có sọc là hai cái đó có vận tải chun cá dân phơi tới ao túc đi là mình chụp qua tại Crosa đây còn lại là dân bàn khơi như thế này dân ao túc cái nó dây tu tới thà là dân ao túc cái dân ban ban thà thì đây túc là dân ao kia nó
vì chia bỏ hiếu giờ bạn cái lại nâng ấy này giờ bạn nó khơi cái lại nâng ấy chẳng bà nóแต่bà ông mình bạn sẵn đánh sửa xá cái thả bà cái nó bà oi Paul hỏi vì rồi mình oi Paul chỉ tục cho nên không cầm nào chưa mình nút cho nên không cầm nào chia tây bản đa rồi không cầm nào chia ba hiệp hùm xong bây cầm nào tây bản đa con nơi ta oi Paul bà mình chụp cô cho cầm nào bà nút hỏi xong bây mình chụp cô cho bà thôi chuyên tiết là oi Paul đó nhé bà bà xong bây để ban tới chia bà đây giờ cô nó ta oi Paul tiết nè ông bà mang tới chiaព្រះសោតាបណ្ឌបុគ្គលឬក៏រហូតដល់ជាព្រះសម្មាសម្ពុទ្ធបាទនៅទៅតាមអុយផលណាដោយព្រះអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូពេលព្រះអង្គទ្រង់ត្រាស់សម្ដែងពធជួនកាលព្រះអង្គឈឺប្រកបថេណាឈឺខ្នងណានោះបាបកម្មដែលព្រះអង្គទ្រង់បានបំពេញមកធ្វើឲ្យព្រះអង្គមាន feel ឈឺខ្នងរហូតពេលសម្ដែងពធឈឺប្រកបថេរហូតទៅអញ្ចឹងអត់មានយកយល់ទេណារឿងបាបហ្នឹងអញ្ចឹងបានពាក្យតែលោកគ្រូគេអន្តរថាបើស្រឡាញ់ស្ងួនកុំឲ្យពូនធ្វើបាបបើស្រឡាញ់ខ្លួនកុំពូនធ្វើបាបហ្នឹងហើយដូចទានដែលយើងបានធ្វើហ្នឹងគឺល្អដូចញាតិញោមធ្លាប់ស្វាគមន៍ជាមួយនឹងញោមអាចារ្យអីចឹងទានចិញ្ចឹមបុតបរិសុទ្ធក្នុងផ្ទៃរហូតដល់ថ្ងៃបុតថ្លៃចាគោទានចិញ្ចឹមស្មោះទឹកដក់បបរកូនរស់បានល្អព្រោះធម៌សពរស់ឲ្យជាដើមអញ្ចឹងណាអាហ្នឹងគឺទានហ្នឹងវាល្អឲ្យយើងបានសេចក្តីសុខឲ្យយើងបានសេចក្តីចម្រើនហើយអ្នកដែលមានការបំពេញទានធ្វើសិលអីអញ្ចឹងទៅរស់នៅជាសុខមិនមែនសុខព្រោះមានទ្រព្យសម្បត្តិទេតែសុខព្រោះបានធ្វើទានសុខព្រោះបានរក្សាសិលដោយការគុណចាស់គ្រូញាណសណោសម្ដែងពីខាងដើមមកអញ្ចឹងគឺសុខសំខាន់គឺសុខតាមផ្លូវចិត្តហើយដល់ពេលសូម្បីតែត្រូវស្លាប់ក៏សុខទៀតព្រោះតាមសភាពពិតទៅសេចក្តីស្លាប់អត់មានអីគួរឲ្យខ្លាចទេញោមណាការពិតតែយើងនៅកោះស្រែអីនេះអត់ចេញទេមិនចាំនិយាយអ្នកដែលមិនមករៀនធម៌អ្នកស្ដាប់ធម៌អ្នករៀនធម៌នៅកោះស្រែអីនេះអត់ចេញកោះស្រែអត់ចេញមិនថានៅតែខ្លាចស្លាប់ណាហើយដោះស្រាយមិនឲ្យចេញដើម្បីកុំឲ្យខ្លាចស្លាប់ទៅតប្រឹងដោះស្រាយខ្លួនឯងណាដោះស្រាយមិនពីព្រោះរឿងសេចក្តីស្លាប់ទៅតាមពិតវាអត់មានអីគួរឲ្យខ្លាចទេហេតុតែមិនថាអត់មានអីគួរឲ្យខ្លាចវាគ្រាន់តែជាការផ្លាស់ប្ដូរអត្តភាពនេះទេបាទណាដោយសភាពពិតបើនិយាយអំពីរឿងយើងនោះវាអត់ស្លាប់ទេណាអត់ស្លាប់ទេវាដំណើរសង្សារវដ្តនេះបើសិនតែស្លាប់ទៅចប់ទៅមិនមែនហៅថាសង្សារវដ្តទេនេះនោះវាតតែមានការបន្តទៅទៀតការបន្តទៅទៀតហ្នឹងដោយអំណាចកម្លាំងកម្មជាតិបច្ច័យហ្នឹងហើយអញ្ចឹងយើងខំប្រឹងសាងសន្សំកម្មល្អបុណ្យល្អគុណធម៌ឲ្យបានច្រើនទៅស្បៀងយើងសន្សំបានបើកើតក្នុងកំណត់អបាយភពមានឱកាសសន្សំស្បៀងគឺកុសលទេណាអត់មានឱកាសធ្វើទានអត់មានឱកាសរក្សាសិលអត់មានឱកាសអប់រំមេត្តាករុណាទេណានៅក្នុងកំណត់អបាយភពតែនៅក្នុងកំណត់មនុស្សមានចឹងប្រើប្រាស់ជីវិតប្រើប្រាស់ពេលវេលាហ្នឹងទៅថាឲ្យបានជាប្រយោជន៍ឲ្យបានសន្សំប្រយោជន៍ឲ្យបានច្រើនហើយបើថាពេលវេលានៃជីវិតវាទៅយ៉ាងណាយើងទទួលយកការពិតណាទទួលយកការពិតចឹងទៅសុខចិត្តមិនចឹងញោមពុទ្ធបរិស័ទរៀនសុខចិត្តស្ងប់ចិត្តហ្នឹងហើយតែជាសេចក្តីសុខនៅក្នុងមលុបនៃព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូប៉ុណ្ណាចឹងការសម្ដែងពធក៏សន្មមពេលវេលាប៉ុណ្ណេះចោះហូបប្រមាណនាទីព្រោះនឹកឃើញថាមិនមែនជាថ្ងៃសិលផងហើយកម្មវិធីបុណ្យរបស់ញោមបានសក់សេនាងនិងបាទសេកាស្រុនវុឌ្ឍនីមនិងបាទសក់អិនសបូននិងស្រុនវុឌ្ឍលុយនេះគឺមានភាពស្ងប់ស្ងាត់ល្អចឹងទៅមានការសម្ដែងធម៌ស្រួលសម្ដែងធម៌ដែរប៉ុណ្ណាស្រួលសម្ដែងធម៌ព្រោះការសម្ដែងធម៌វាអាស្រ័យទៅលើអ្នកស្ដាប់ហើយនិងអ្នកសម្ដែងណាសូម្បីបើចាំថាដល់ច្រើនអ្នកប៉ុណ្ណឹងមកត្រឹមតែ5នាក់ឲ្យតែស្ងាត់លោកទេសតទៀតលើហ្នឹងបាច់ថ្ងៃមិនក៏បានប៉ុន្តែអាស្រ័យពេលវេលាមានកំណត់ប៉ុណ្ណាអញ្ចឹងប៉ុណ្ណឹងចុះសូមបុណ្យកុសលសម្រាប់ដល់ញោមដែលជាម្ចាស់ទានប្រធានបុណ្យក៏ដូចជាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជើញមកទាំង
ในក្នុងសាលាឬតាមក្រៅសាលាទាំងចុងភៅឬក៏មិនមែនចុងភៅក៏ដោយសូមឲ្យបានពុនជាទីពឹងពុំអ្នកអាស្រ័យរហូតតទៅប្រសូមអនុមោទនីសាធុសាធុសាធុអរណាដែលខ្ញុំព្រះករុណាធ្វើឲ្យយ៉ាងផ្លត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសក្នុងដល់ខ្ញុំព្រះករុណាមកពុទ្ធកណ្ណាដល់ចម្រើនប្រាក់បូជាព្រះធម៌ទេសនាមានចំនួន212ដុល្លារស្ថិតក្នុងដៃខ្ញុំព្រះករុណាសូមពរក្នុងលោកចាស់ប្រើប្រាស់ចែក4តែម្យ៉ាងណាចឹងគឺសូមបានសម្រាប់នៅសេចក្តីសុខដល់បងប្រសើរទៅណាអ្នកទាំងឡាយទាំងប្រុសទាំងស្ត្រីមកចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនពុទ្ធសាសនាចូលប្រមាណមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងអ្នកទាំងឡាយគ្រប់គ្នាធុសាធុសាធុជាងនឹងបានក្រោយยังโยมบางวัดเจงกับกับมุกเจงกับกอยมุกนี่แหละครับcho hạ tên này ก็เตยถวยแล้วแต่นะครับมาบ่ โยมเพียงตาព្រះធម្មមានព្រះជាអង្គងព្រះអង្គជាព្រះអរហន្តប្រសើរទ្រង់ត្រាស់ទាំងនៅនៃអាខ្វាទាំងពួងដោយប្រពៃចំពោះព្រះអង្គឯកមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើងព្រះសង្ឃទាំងឡាយណាតែជាព្រះសង្ឃបានសម្រាប់ថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយក្នុងគ្រប់កាលទាំងពួងអបប្រកាសដល់ចម្រើនម្ចាស់ទានធានតាមបងបានទុកដាក់ប្រាក់មួយអង្គ250ដុល្លារក្នុងដៃកតយកាលកៈសូមអរណាលោកម្ចាស់ប្រាក់ប្រាក់បច្ច័យ4តែម្យ៉ាងនៅឡើយក៏បានទុកដាក់ប្រាក់សម្រាប់គុតគង់នៅវត្តធម្មសាមគ្គីចំនួន830ដុល្លារសូមញាតិញោមត្រេកអរអនុមោទនានៅបុណ្យកុសលរបស់ញាតិញោមទាំងអស់គ្នាបបិទ្ធព្រះសង្ឃដ៏ចម្រើនថ្ងៃនេះជាថ្ងៃបុណ្យបច្ច័យ4ចម្រើនជនមានអាយុដែលយើងខ្ញុំប្រកាសរណាទាំងឡាយមានសេចក្តីជ្រះថ្លាណាបានតាក់តែងហើយនៅវត្ថុទាំងឡាយមានខាតនិយៈហោចនិយៈគឺបង្អែមនឹងចម្អាតជាដើមនេះព្រមទាំងបរិខាមកបង្កល់តកក្នុងទីនេះដ៏ប្រសើរហើយយើងខ្ញុំព្រះករុណាទាំងឡាយต้องលំអត់លំអោនកាយវេប្រកេនចំពោះព្រះសង្ឃមានព្រះពុទ្ធជាប្រធានបបិទ្ធព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃមេត្តាទទួលយកនៅវត្ថុទាំងឡាយមានខាតនិយៈហោចនិយៈគឺបង្អែមនឹងចម្អាតជាដើមនេះព្រមទាំងបរិខាដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់ឧបាសកផ្សេងនាងផងឧបាសិកាស្រុនមួយញៀមផងឧបាសកអិនសវនផងឧបាសិកាស្រុនមួយលុយផងព្រមទាំងញាតិទាំងឡាយ
តាំងពីអតីតកាលផង តាំងពីអតីតកាលផង ដល់មានតាបៃតាជាដើមផង ដល់មានតាបៃតាជាដើមផង អស់កាលជាយូរ អស់កាលជាយូ អ រ ស់វែងទៅមក អស់វែងទៅផង អស់វរៈ2ដងផង អស់វរៈ2ដងផង អស់វរៈ3ដងផង អស់វរៈ3ដងផង ជួយតាមបំឡើងប្រទានសង្ឃាបាត់បាបប្រពៃទៅវត្ថុទៅតាមនៅនៅជួយឲ្យតែខាងលោកនឹងសាធុផងសូមបានត្រេកអរអនុមោទនាផងសូមអនុមោទនីទីនតិយុតិយិកាតេអាយអាយអំពីលោកនេះរំលែងសម្រាប់បារាអ្នកតែចាចាទៅកម្មប្រលោកហើយដោយឆ្នាំហើយឯចេតាំបតិតានតមហង្កតមេរសមេយតោសូមន្តភគឺភជាទីកជាតែអ្នកប្រាថ្នាឲ្យតែងចិត្តឲ្យយល់ឲ្យអ្នកឲ្យបានចាប់លរានតាមចេតសាពេបរិន្តសង្កបសូលំរៃត្រៃចំពោះចូលបេដល់អ្នកចាំតបណ្ណរសយតាដោយប្រចាំក្នុងថ្ងៃ15កែបនិជរទិសយថាបំរើសាដោយកែមនីមានរស្មីដល់រងរៀងជាកែវិសេសឲ្យញ៉ាំសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានសតិយចនគាថាសេតមតសេតមតសេតមតវិទាំងបលាំងឯតាស្មងរតនាតិយស្មងសម្បសាទនិចេតសសូមផនៃយតតែជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផនៃជួយជាផលសម្រាប់ជួយជាផលសម្រាប់ជួយជាផលសម្រាប់សាធុនឹងសូមញញោមត្រេកអរអនុមោទនាបុណ្យទៅសល់ណាអ៊ីទាំងវោបញ្ញាញាតតៃណាងហោតោតុកិតាហនតោញាតយាទៀតដែលយើងខ្ញុំបានមកពេញហើយសូមឲ្យបានសម្រេចបានញាតទាំងឡាយសូមញាតទាំងឡាយរបស់ខ្ញុំបាននៅសេចក្តីសុខចាទុក្ខបត្តាចនិទុក្ខាភយាបត្តាចនិភយាសោកបត្តាចនិសោកាទុសាពេបេបាតិណោយ៉ាងកេចកសលកម្មង្កតាពាំពេរិយ៉ាងអ្នកកាយេអ្នកវិជាមេកសាតិបសេសពតាំងកតាំងយេសត្តាសញ្ញេណោអតយេចសត្តាអសញ្ញេណោកតាំងបញ្ញបលាំហៃហង្សាពេភាតិប្រវន្តតេយេតាំងកតាំងសវិតិតាំងតនាំបញ្ញបលាំនេយេចកតនជានន្តតេយាបន្ទវានិមេតយងសាពេលោកំមេយេសត្តាជីវន្តាហារមេតុកាមញ្ញញ្ញខោចនាងសាពេលភន្តុមញ្ញចេតសាទេជួយដល់បំឡើងប្រកេនបំលោកព្រមទាំងចែកជូនបំញាតិញោមប្រុសស្រីមក
ថ្ងៃនេះគឺជាថ្ងៃបុណ្យប្រជ័យ4 បាទថតបាទ បងស្រីនិងបងប្រុសខ្ញុំទាំងពីរនាក់រួមទាំងខ្លួនខ្ញុំផងបងអូនប្រុសពីរនាក់ចាត់ចែងបងប្អូនហើយនេះបងអូនចាត់ចែងស្រីជាពិសេសកសលផលគុណដែលខ្ញុំកណាបានធ្វើក្នុងថ្ងៃនេះសូមប្រគេនលោកថេរៈគុណទាំងបាត់ទាំងអស់នៅក្នុងទីសាលានេះសូមឲ្យគង់ជាមនុស្សដល់បុត្របរិស័ទទាំងអស់គ្នាជាពិសេសសុខភាពរឹងមាំឲ្យបានល្អកុំឲ្យមានអ្នកមានសោះនឹងគុណធ្វើចំណែកទៀតខ្ញុំសូមអរគុណបងប្អូនទាំងអស់បុត្របរិស័ទបាសកបាសិកាទាំងអស់ដែលបានមកចូលរួមក្នុងពិធីបុណ្យខ្ញុំទាំងនេះសូមត្រេកអរជាបបរមាដែលមានមនុស្សច្រើនគឺសំដែរចាអីហើយសូមជូនកសលផលបុណ្យទាំងអស់នេះដល់បងប្អូនទាំងអស់ឲ្យបានសេចក្តីសុខសេចក្តីចម្រើនរុងរឿងក្នុងក្រុមគ្រួសារជាពិសេសកុំឲ្យឈឺឲ្យមានសុខភាពរឹងមាំហើយមើលកូនមើលចៅមើលពិភពលោកទាំងអស់គ្នាជាពិសេសសូមអរគុណបងចុងភៅបងចុងភៅបងឡែហើយបងទឹកចាបងប្អូនដែលមកជួយក្នុងពិធីបុណ្យនេះដែលបានជួយខ្នះខ្នែងទាំងអស់គ្នាសូមឲ្យមានសុខភាពល្អបានបុណ្យចំណែកទទួលបានបុណ្យរៀងខ្លួនតាមសទ្ធារៀងខ្លួនជាពិសេសបង្ខេតជាសេចក្តីចាអស់ជំនឿទៅប៉ុណ្ណេះចាសូមជម្រាបលាសូមអរគុណសូមអនុមោទនាបុណ្យទាំងអស់គ្នាសូមអនុមោទនាបុណ្យសូមអនុមោទនាបុណ្យអស់ទៅទាំងនេះជាពិសេសកូនប្រុសខ្ញុំនេះបាទបានមកជួយថនមក